គាត់ម្នាក់ឯងសុទ្ធសាធចង់និយាយថាគាត់មនុស្សចាស់ហើយគាត់អត់មានញាតិអត់មានកូនម្នាក់ឈួតទៀតហើយលើគាត់មកតាមគេតាមឯងមុងក៏អត់កទេក៏អត់អីក៏អត់ដែរហើយខ្ញុំលើគេឲ្យយកមានខ្លួនឲ្យមានលុយទេមានណាន់ទីទួយជូនគាត់ អ៊ំឯងមិនចូលមលំគេអ៊ំឯងនៅនឹងសម្រាប់ម្នាក់ឯងមែនអ៊ំ ចា អ៊ំម្នាក់ឯងអត់មានកូនទេ មានកូនឈួតមួយកូន អូយអ៊ំឯងអ៊ំហើយចង់និយាយថាអ៊ំនៅសម្រាប់នឹងម្នាក់ឯងហើយរត់មកម្នាក់ឯងរត់មួយអីតាមអីគេជា រត់មកនេះឯងតែបានកូនជួយដល់មក ហើយឥឡូវនោះអត់មានតង់អត់មានមុខអត់មានតែទាំងអស់អ៊ំមកមួយថ្ងៃហើយ មក2ថ្ងៃ3ថ្ងៃហ៎កូន អូយអ៊ំអ៊ំចាំមកខ្ញុំទៅយកមកឲ្យអ៊ំមួយយកអ៊ំឥឡូវហ្មងទៅមួយមើលទៅអ៊ំចាស់ម្នាក់ឯងហ្មងអ៊ំឥឡូវអ៊ំសាបាយហើយនៅអ៊ំមកអ៊ំឥឡូវហ្នឹងក្មួយអត់មានលុយមកតាមខ្លួនទេអ៊ំណាអញ្ចឹងក្មួយមានបងគ្នាយើងនេះជួយសៀគ្នាបន្តិចអញ្ចឹងអ៊ំទុកទិញអីភាសាណាអ៊ំណា ចាកូន អ៊ំអើយអ៊ំ ឆាប់បានទៅផ្ទះវិញណាអ៊ំណា ជូនពរកូនប្រុសកូនស្រីដែលមានមេត្តាជួយដោះដល់យាយអាយុ78នេះក៏សូមឲ្យកូនទៅទីណាកន្លែងណាជួបតែពុទ្ធពធប្រសងព្រះអង្គបរមីជួយតាមកែសាកូនប្រុសកូនស្រីទៅទីណាកន្លែងណាសូមឲ្យមានសុខភាពល្អរួចបិទចាក់ទុកកុំឲ្យអបបដូចខ្ញុំនៅក្នុងជាតិនេះទៀតអត់មានកូន បងប្អូនទាំងអស់គ្នាឯនៅនេះនិយាយទៅគឺខ្ញុំមកដល់គឺខ្ញុំនិយាយអត់ចេញទេនេះគាត់ម្នាក់ឯងសុទ្ធសាធចង់និយាយថាគាត់មនុស្សចាស់ហើយគាត់អត់មានញាតិអត់មានកូនម្នាក់ឈួតទៀតហើយលើគាត់មកតាមគេតាមឯងមុងក៏អត់កទេក៏អត់អីក៏អត់ដែរហើយខ្ញុំលើគេឲ្យយកមានខ្លួនឲ្យមានលុយទេមានណាន់ទីទួយជូនគាត់អ៊ំអើយអ៊ំតស៊ូអ៊ំណាតស៊ូធ្វើបាច់ទេ។